ទេបាត់មកកង់សូមអនុមោទនីនៈមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនត្យស្សៈវណ្ដាមិទូព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះគុណនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរពងពោះចម្រើនពរញោមញាតជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានមកចូលរួមនៅកម្មវិធីបុណ្យញោមជួយបង្វែរកង្ខាលឡើងទៅខាងនោះតិចញោមណាវាចូលនៅក្នុងម៉ាស៊ីនថតទៅវាអត់ច្បាស់ហើយបងអញ្ចឹងនៅក្នុងថ្ងៃនេះជាថ្ងៃមួយដែលញោមម្ចាស់ទៀនប្រធានប៉ុនបានជួបនៅសេចក្តីទុកដល់ក្រៀមក្រំដែលបានប្រត់ប្រាសចាក់មនុស្សជាទីស្រឡាញ់គឺត្រូវជាម្ដាយបងណាត្រូវជាម្ដាយដែលមាននាមថាម៉េងខាត់ណាហើយមានប្រជជន61ឆ្នាំដោយរោគគាពៀតហើយនៅក្នុងនោះក៏បានបន្សល់ទុកនៅកូនស្រីចំនួន2នាក់ដែលកំព្រាទាំងឪពុកទាំងម្ដាយហើយនៅក្នុងប្រូក្រាមប៉ុននេះគឺអ្នកផ្ដើមប៉ុនមានកញ្ញាតេងចន្ទានិងកញ្ញាតេងគង្គាអញ្ចឹងតែ2នាក់ហ្នឹងទេបងណាចឹងពីអ្នកហ្នឹងបើតាមអាត្មាស្មានទៅថាប្រហែលជាកូនបង្កើតរបស់ញោមស្រីដែលបានស្លាប់ទៅហើយចឹងមែនទេញោមណាបើហើយអញ្ចឹងហ៎អញ្ចឹង3អ្នកកូនពៅមានប្រុសមួយទៀតហើយចឹងណាកូននេះកូនស្រីមួយហើយហើយមួយទៀតខាងក្រោយនោះប៉ុណ្ណោះនឹងអញ្ចឹងបាទចឹងក្នុងថ្ងៃនេះគឺញាតិញោមបានប្រពំធ្វើនៅបុណ្យឈាបនកិច្ចដើម្បីបំពេញតួនាទីជាកូនដែលក្រោយពីឪពុកម្ដាយបានស្លាប់ទៅក៏បានបំពេញនៅតួនាទីជាកូនប្រុសស្រីដើម្បីធ្វើនៅតខេណានុបទានឧទ្ទិសបុណ្យកុសលឲ្យដល់វិញ្ញាណនខាន់យើងនិយាយឲ្យស្រួលស្ដាប់ជាភាសាបញ្ញត្តិទៅថាវិញ្ញាណនខាន់អញ្ចឹងទៅដែលគាត់បានទៅបដិសន្ធិការពិតទៅវាអត់មានវិញ្ញាណនខាន់ទេប៉ុន្តែទម្លាប់ខ្មែរយើងតែងតែនិយាយថាវិញ្ញាណនខាន់អញ្ចឹងតាមពិតគាត់បដិសន្ធិរួចហើយគាត់ថាមិនដឹងថាទៅជាពពួកសត្វអវ័យជាមនុស្សវិញក៏មិនដឹងជាពពួកទេរឆានក៏មិនដឹងជាទេវតាក៏មិនដឹងអាស្រ័យនៅលើកម្មដែលគាត់បានប្រព្រឹត្តកាលគាត់នៅរស់ប៉ុន្តែបើសិនជាគាត់ទៅបដិសន្ធិក្នុងកំណើតមួយយ៉ាងដែលហៅថាជាប្រេតបរតតោវិជីវកៈប្រេតក៏បានដឹងឮទៅដល់បញ្ញកម្មដែលកូនកូន
នឹងដែលកូនកូនរួមមានកញ្ញាតេងចន្ទាកញ្ញាតេងកុងគីនឹងបានធ្វើកម្មវិធីតេខេណានុបទាននឹងជាបណកិច្ចនឹងក៏ហៅថាតេខេណានុបទានដែរពីព្រោះថាយើងបានធ្វើទានចំពោះបុគ្គលអ្នកមានសិលហើយយើងឧទ្ទិសចំពោះអ្នកស្លាប់អញ្ចឹងទៅក៏បានទទួលត្រេងអរអនុមោទនានៅសេចក្តីល្អរបស់កូនប្រុសស្រីទាំងឡាយដែលបានធ្វើនៅក្នុងកម្មវិធីនឹងអញ្ចឹងទៅក៏អាចនឹងញ៉ាំងវិបាកបដិសន្ធិនឹងឲ្យគាត់បានរួចចាកអំពីសេចក្តីទុក្ខបានខ្លះដែរអញ្ចឹងណាញាតិញោមនឹងហើយក្នុងឱកាសវេលាពេលនេះក៏ញាតិញោមបានអរតនីនិមន្តអង្គខ្ញុំបករណាអាត្មាភាពនឹងឲ្យបានបំពេញនៅបញ្ញកម្មមួយហៅថាធម្មទេសនាមយៈបុណ្យពីព្រោះក្នុងកម្មវិធីបុណ្យរបស់ញាតិញោមនឹងគឺថាក្នុងកម្មទាំងឡាយដែលញាតិញោមបានធ្វើនឹងបញ្ញកិរិយាវត្ថុទាំង10នឹងក្នុងនឹងមានធម្មទេសនាមយៈនឹងក៏ជាបុណ្យមួយដែរហើយក្នុងកម្មវិធីដែលញាតិញោមមានការអញ្ជើញភ្ញៀវមានការនិមន្តចំពោះព្រះសង្ឃដែលជាបុគ្គលអ្នកមានសិលជាដើមនេះមកដើម្បីធ្វើនៅទៀនដើម្បីបំពេញនៅតក្កណានុបទានរបស់ញាតិញោមដើម្បីឧទ្ទិសបុណ្យកុសលនឹងដល់ឪពុកម្ដាយដែលបានលាចាកឋានទៅហើយប៉ុន្តែនៅក្នុងកម្មវិធីហ្នឹងក៏យើងត្រូវកំណត់ដឹងថាបើសិនជាយើងគ្រាន់តែធ្វើរោងគ្រាន់តែប្រព្រឹត្តទៅជាកម្មវិធីក៏មិនទៅជាបុណ្យកើតដែរក៏មិនคล้ายទៅជាបុណ្យកើតដែរវានៅគ្រាន់តែជាពិធីនៅឡើយពិធីហ្នឹងវាមិនអាចកើតបុណ្យក៏ថាបានដែរញាតិញោមណាជួនកាលទៅយើងធ្វើពិធីมันបានសង្រួមมันបានជ្រះថ្លានៅក្នុងកិច្ចពិធីហ្នឹងកិរិយាវត្ថុគេហៅថាបញ្ញកិរិយាវត្ថុកិរិយាដែលនាំឲ្យកើតបុណ្យហើយបើកាលណាយើងបង្កើតពិធីហើយយើងអត់មានកិរិយាវត្ថុនៅក្នុងហ្នឹងគឺអត់បានបុណ្យទេអត់បានបុណ្យទេញាតិញោមចឹងក្នុងបញ្ញកិរិយាវត្ថុទាំង10ហ្នឹងញាតិញោមធ្វើនៅក្នុងកម្មវិធីជាបណកិច្ចនៅក្នុងនោះមានទានណមយៈដែលញាតិញោមបានធ្វើទានទានណមយៈហ្នឹងមានការប្រគេនចំពោះប្រសង់សង្ឃំហិសុបតតិតាឌីការតังហិតាយស្ថានសោនឹងការតម្កល់ទានទាំងឡាយដំចំពោះព្រះសង្ឃរមែងបានទៅដល់បុព្វការីជនដែលបានចែកឋានរំលែកខណ្ឌទៅហើយការធ្វើទាននឹងហើយការធ្វើទានម្យ៉ាងទៀតมันសម្គាល់ថាតាល់តែប្រសង់បានបុណ្យទៅដល់បុព្វការីជនទេនៅក្នុងតក្កិណានុបទានព្រះអង្គសម្ដែងអំពីសីលដានាំងទីតិគឺធ្វើទានចំពោះបុគ្គលអ្នកមានសិលអញ្ចឹងការធ្វើទានចំពោះបុគ្គលអ្នកមានសិលมันសម្គាល់ថាតាល់តែប្រសង់ទេបុគ្គលខ្លះជាឧបាសកឧបាសិកាឲ្យតែគាត់អាចសមាទានឬក៏ថាកាន់យកនៅសិក្ខាបទសិលឲ្យបានខ្ជាប់ខ្ជួនមិនប្រព្រឹត្តកន្លងនៅសិក្ខាបទទាំងឡាយ5មានការមិនប្រព្រឹត្តការសម្លាប់សត្វការលួចទ្រព្យគេការប្រព្រឹត្តខុសក្នុងកាមការនិយាយកុហកការមិនផឹកទឹកស្រវឹងជាដើមហ្នឹងហៅថាបុគ្គលមានសិលហើយនឹងបុគ្គលបែបហ្នឹងគឺជាបុគ្គលដែលមាននៅគុណធម៌ថ្នាក់សិលញាតិញោមអាចធ្វើទានជាមួយបុគ្គលបែបហ្នឹងបានបុណ្យដល់អ្នកស្លាប់ពីព្រោះហេតុអីញាតិញោមអ
ពីព្រោះថាអ្នកស្លាប់ប្រមែងត្រេងអតាមនៅអំពើល្អរបស់យើងណាមិនមែនប៉ុនយើងទៅដល់អាចទៅដល់គាត់ទេប៉ុនយើងនៅតែប៉ុនយើងដដែលទេញាតិញោមធ្វើប៉ុននៅតែសម្រាប់បានប៉ុនមកដល់យើងដដែលប៉ុន្តែអ្វីដែលគាត់អនុមោទនីតាមសេចក្តីល្អអនុមោទនីញាតិញោមយល់ពាក្យហ្នឹងណាអនុនឹងមោទនៈមោទនៈនឹងប្រែថារីករាយត្រេងអអនុនឹងប្រែថាបន្ទប់នឹងដូចយើងនិយាយថាអនុប្រធានបន្ទប់ពីប្រធានមកអនុនឹងប្រែថាបន្ទប់អញ្ចឹងអនុមោទនីនឹងគឺប្រែមកថាត្រេងអបន្ទប់ពីញាតិញោមបានធ្វើនៅបញ្ញកម្មទាំងឡាយនឹងឃើញញាតិញោមធ្វើទានឪពុកម្ដាយសប្បាយចិត្តណាណាប្រែដែលជាញាតិនឹងក៏រលឹកនឹកឃើញថាអោសាច់ញាតិរបស់អាត្មាអញជាកូនជាចៅអញចេះធ្វើទៀនណោះចេះឲ្យទៀនចំពោះប្រសងណោះគាត់សប្បាយចិត្តអាការដែលគាត់សប្បាយចិត្តហ្នឹងបានន័យថាគាត់អនុមោទនាតាមសេចក្តីល្អរបស់យើងមិនមែនប៉ុនយើងទៅដល់គាត់ទេក៏ប៉ុន្តែគាត់ហ្នឹងអនុមោទនាចិត្តរបស់គាត់ហ្នឹងកើតប៉ុនខ្លួនគាត់នឹងឯងហ្នឹងហើយចាំបើគាត់មិនបានមកអនុមោទនាទេយើងធ្វើប៉ុនហើយស្រាប់តែគាត់នឹងទៅកើតក្នុងកំណើតជាមនុស្សវិញឬថាទៅកើតកំណើតជាទេវតាទៅកើតកំណើតជាសត្វតិរិឆានអញ្ចឹងគាត់អាចដឹងថាយើងកំពុងតែធ្វើនៅបញ្ញកម្មហ្នឹងឯងអាចដឹងថាយើងនឹងកំពុងតែធ្វើប៉ុនឲ្យគាត់ផងអាចដឹងទេអញ្ចឹងគាត់អនុមោទនាអត់បានទេអនុមោទនាអត់បានដោយសារតែគាត់អត់ដឹងអញ្ចឹងណាយ៉ាងណាមិញញាតិញោមរឿងអនុមោទនានេះអាត្មាចង់បញ្យលឲ្យបានជ្រាបសេចក្តីបន្តិចពីព្រោះថាញាតិញោមជាពុទ្ធបរិស័ទយើងអ្នកកាន់ពុទ្ធសាសនាអត់ទាន់យល់ត្រង់កន្លែងហ្នឹងដែរមានអ្នកខ្លះអត់ទាន់យល់ឲ្យត្រង់ពាក្យថាអនុមោទនាហ្នឹងគ្រាន់តែអនុមោទនាហើយសាធុណែគាត់នៅថាអនុមោទនាសាធុតែប៉ុណ្្នឹងឯងប៉ុន្តែអត់ទាន់យល់នៃអនុមោទនាមយៈប៉ុណ្្នឹងទៀតអនុមោទនាមយៈណាអានមួយក៏បតិទានៈមយៈអាមួយអនុមោទនាមយៈគឺថាប៉ុនសម្រាប់ដោយការឲ្យទានចែកចំណែកផលប៉ុននិងប៉ុនការត្រេងអតាមនៅចំណែកផលប៉ុនរបស់អ្នកដតីយ៉ាងណាមិញដូចជាថាញោមបានធ្វើនៅទានឯណានេះមួយហើយបានមករៀបរាប់ប្រាប់នៅបុគ្គលម្នាក់ទៀតប្រៀបរាប់ថាថ្ងៃនេះបងឯងប្អូនឯងខ្ញុំបានទៅធ្វើទានបានប្រគេនចំពោះព្រះសង្ឃឬក៏ថាបានទៅជួយអ្នកនេះអ្នកនោះអីចឹងទៅណាការដែលយើងទៅជួយគេហ្នឹងក៏បានន័យថាយើងកំពុងតែធ្វើសេចក្តីល្អហើយហើយដល់ពេលយើងធ្វើសេចក្តីល្អអញ្ចឹងទៅបុគ្គលម្នាក់ទៀតដែរគាត់អត់មានលុយទេអត់មានធនធានសម្រាប់ធ្វើទានដោយយើងក៏ដោយអត់មានឱកាសដើម្បីទៅជួយបុគ្គលនឹងជាមួយយើងក៏ដោយប៉ុន្តែស្ដាប់ទៅគាត់មានអារម្មណ៍ថាសប្បាយចិត្តជាមួយនឹងយើងដែរមានអារម្មណ៍ថាបើសិនជាគាត់មានលុយគាត់ទៅធ្វើទានគាត់ទៅចូលរួមចំណែកគាត់ទៅចូលរួមធ្វើនៅបញ្ញកម្មនឹងជាមួយយើងដែរហ្នឹងប៉ុន្តែដោយសារតែគាត់អត់មានគាត់អត់មានឱកាសនឹងទៅជាមួយឬក៏ថាគាត់អត់មាននៅទេវវត្ថុសម្រាប់ធ្វើទានជាមួយដែរក៏គាត់គ្រាន់តែអនុមោទនាតាមនឹងត
្រេងអរតាមគ្រាន់តែស្ដាប់ទៅគឺថាគាត់សប្បាយចិត្តជាមួយយើងដែរអនុមោទនាតាមដែរនឹងអញ្ចឹងញាតិញោមគិតពិចារណាត្រង់ពាក្យថាអនុមោទនានឹងថាអ្នកដែលអាចត្រេងអរតាមនៅអំពើល្អរបស់យើងសួរថាតើជាបុគ្គលបែបណាដែលត្រេងអរតាមអំពើល្អជាបុគ្គលបែបណាញាតិញោមអ្នកស្ដាប់ពធញោមអាចឆ្លើយបានតិចទេជាបុគ្គលដែលប្រភេទណាដែលអាចអនុមោទនាសេចក្តីល្អរបស់អ្នកដទៃបានណាអ្នកនោះជាបុគ្គលបែបណាមកឆ្លើយតិចមើលញោមម្ចាស់បុណ្យបើសាឆ្លើយត្រូវបានន័យថាញោមស្ដាប់ធម៌នឹងយល់ហើយអញ្ចឹងអ្នកដែលអនុមោទនាតាមសេចក្តីល្អរបស់អ្នកដទៃបានហ្នឹងតើតែអ្នកហ្នឹងជាមនុស្សល្អដែរអញ្ចឹងណាញោមតើតែអ្នកហ្នឹងជាមនុស្សល្អដែរបើកាលណាគេមិនមែនជាមនុស្សល្អឃើញយើងធ្វើទានគេអត់សប្បាយចិត្តទេគេអត់ត្រេងអរតាមទេឃើញយើងធ្វើទានឃើញយើងធ្វើសេចក្តីល្អមានលុយមានកាក់ទៅធ្វើទានគេអត់រេងរាយត្រេងអរជាមួយយើងទេគេមិនអនុមោទនាទេជួនកាលហ្នឹងគេថាទៅទៀតផងគេថាមានលុយមានកាក់ប៉ុណ្ណឹងដែរទៅឲ្យទានអីជាមួយលោកតងោលហ្នឹងបានប្រយោជន៍អីគេអត់សប្បាយចិត្តទេណោអត់ចេះប្រើអត់ចេះចាយលុយបើគេវិញគេយកលុយទៅធ្វើអីទៅធ្វើរឿងសប្បាយអីណាទៅរំច្រៀងទៅអីចឹងណាដែលបំពន់នៅកាមគុណដែលតម្រូវទៅតាមចំណង់ចំណូលចិត្តរបស់គេហ្នឹងហើយអ្នកដែលអនុមោទនាបាននៅសេចក្តីល្អរបស់អ្នកដតីហ្នឹងតើតែអ្នកហ្នឹងជាមនុស្សល្អដែរហ្នឹងអញ្ចឹងកាលណាដែលយើងបានធ្វើនៅបញ្ញកម្មផ្សេងៗមានការឲ្យទានរក្សាសិលចម្រើននៅភាវនាមានអបជាយណៈមានការបម្រើវិយាវចៈអីចេះជួយខ្នះខ្នែងជាមួយនឹងញាតិសិទ្ធខាងមានការស្ដាប់នៅប្រធោធម្មទេសនាមានធម្មសវនៈដែលជាការស្ដាប់នៅប្រធោដោយល្អអីជាដើមនោះសិតតែជាតួបុណ្យណាណាបតិទានៈបតានមោទនាចុងបំផុតគឺការតម្រង់នៅទិដ្ឋិគឺទុទ្ធុជុកម្មៈដែលជាបញ្ញកម្មនៅក្នុងកម្មវិធីហ្នឹងអញ្ចឹងនៅក្នុងកម្មវិធីហ្នឹងគឺយើងប្រព្រឹត្តនៅបញ្ញកម្មបានច្រើនមានប្រភេទនៃបុណ្យហ្នឹងខុសគ្នាដែរហើយយើងក៏សម្គាល់ថាបុណ្យហ្នឹងតាល់តែអស់លុយតាល់តែអស់ធនធានបានបុណ្យមិនមែនអញ្ចឹងទេតែកាលណាអញ្ចឹងយើងធ្វើបុណ្យអត់កើតបដោយនឹងជួនកាលយើងគ្រាន់តែស្ដាប់ធម៌បានបុណ្យដែរមើលញាតិញោមមើលមានទៅអស់លុយឯណាស្ដាប់ធម៌ហ្នឹងបានបុណ្យដែរស្ដាប់ធម៌ដោយល្អរមែងបានបញ្ញាទៀតឃើញទេអគ្រាន់តែយើងចេះជួយចែករំលែកនៅសេចក្ដីល្អនៅពាក្យពេចន៍ប្រៀនប្រដៅដល់អ្នកដតីយើងអត់មានលុយឲ្យគេក៏ប៉ុន្តែយើងមាននៅចំណេះដឹងឲ្យអ្នកដតីហ្នឹងក៏ជាតួបុណ្យដែរយើងហៅថាធម្មទាននោះធម្មទានជាការឲ្យនៅពាក្យសម្ដីដែលប្រកបដោយពាក្យពេចន៍មានប្រយោជន៍ពាក្យពេចន៍ដ៏មានអត្ថន័យដែលនាំឲ្យអ្នកដតីនឹងឯងរួចផុតចាកអំពីសេចក្តីទុកបានដែលនាំឲ្យអ្នកដតីនឹងឯងកាលពីមុនមកធ្លាប់ប្រលេប្រលើតណាតណៃនឹងក្រោយពីបានស្ដាប់សម្ដីដ៏មានអត្ថន័យអត្តរស់របស់យើងទៅគេអាចយកនឹងយកទៅប្រតិបត្តិក្នុងជីវិតទៅបានជាប្រយោជន៍ណាអានឹងក៏បានបន់ដែរឃើញទេមិនសង្កល់ថាតាល់តែអស់លុយទេហើយរឿងពាក្យសម្ដីនេះរឹតតែសំខាន់ជាងអ្វីៗទាំងអស់ទៅទៀតហើយ
ដូចជាថាព្រះអង្គសំដែងធម្មទានឈ្នះអស់នៅទានទាំងពួងនោះញាតិញោមហ្នឹងហើយដូចជាព្រះសម្មាសម្ពុទ្ធជាដើមដែលព្រះអង្គបានដឹងឡើងអស់រយៈពេលអស់រយៈពេលប្រមាណញាតិញោម45ឆ្នាំប៉ុណ្ណាហ្នឹង45ឆ្នាំហ្នឹងរយៈពេលដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺព្រះអង្គអត់មានចែកចំណោយទេអត់មានចែកអមិសទានទេឃើញទេប៉ុន្តែព្រះអង្គចែកនៅពាក្យសម្ដីពាក្យអប់រំប្រៀនប្រដៅដែលយើងហៅថាធម្មទេសនាឬក៏ថាហៅថាធម្មទាននឹងឯងអញ្ចឹងពាក្យពេចន៍និយាយហ្នឹងក៏ជាតួបុណ្យដែរឃើញទេជាតួបុណ្យដែរញាតិញោមមើលគ្រាន់តែមានបំណងចង់ចែកនៅចំណេះដឹងឲ្យអ្នកដទៃនឹងមិនមែនយើងចែកដោយសេចក្តីចង់បានអីពីបុគ្គលហ្នឹងឯងគ្រាន់តែយើងចង់សង្គ្រោះបុគ្គលហ្នឹងដោយការព្រៀនប្រដៅអប់រំបុគ្គលហ្នឹងឲ្យល្អនិងចេតនានៃការឲ្យរបៀបហ្នឹងគឺថាបានបុណ្យកុសលណាយើងនិយាយទៅពាក្យពេចន៍មានប្រយោជន៍អីជាដើមពាក្យដែលប្រកបដោយអត្តន័យអត្តរសអត្តន័យអត្តរសនៅក្នុងព្រះធម៌អញ្ចឹងបានថាក្នុងពាក្យសម្ដីហ្នឹងគឺសំខាន់ណាស់ញាតិញោមណាញាតិញោមកុំមើលស្រាលពាក្យសម្ដីណាពាក្យសម្ដីសំខាន់ណាស់ណាសម្ដីជាឯកសម្ដីជាឯកលេខជាតោអសរជាត្រីឯកៈហ្នឹងប្រែថាទី1សម្ដីហ្នឹងជាទី1ហ្នឹងសម្ដីជាឯកលេខជាតោតោទី2អសរហ្នឹងជាត្រីអញ្ចឹងអសរហ្នឹងជាទី3ឯងកាលណាដែលយើងនឹងបានចំណេះដឹងបានអីចឹងទៅយើងអាចកត់ត្រានៅក្នុងសុភើក្នុងអីចឹងទៅប៉ុន្តែសំខាន់នោះពេលដែលយើងត្រូវការនិយាយតំណាក់តំណងការទូតអីផ្សេងផ្សេងយើងមិនមែនទៅដល់និយាយហើយស្រាប់តែបើកសុភើមើលឯងមែនទេយើងត្រូវប្រើពាក្យសម្ដីជាគោលពាក្យសម្ដីហ្នឹងគឺសំខាន់ណាបើអ្នកចេះប្រើគឺថាមានប្រយោជន៍ដល់ក្រៃលែងណាក៏ប៉ុន្តែគាត់នៅថាសម័យបច្ចុប្បន្ននឹងឯងពុទ្ធបរិស័ទយើងដូចជាគាត់មិនសូវឲ្យតម្លៃទេឲ្យតម្លៃទៅលើពាក្យសម្ដីឲ្យតម្លៃទៅលើធម្មទានទេនឹងដោយសារគាត់អត់ទាន់អត់យល់អត់យល់អំពីអត្តន័យតម្លៃនៃពាក្យពេចន៍ព្រានបដៅហ្នឹងគាត់អត់យល់អញ្ចឹងទៅក៏មិនឲ្យតម្លៃទៅលើធម្មទេសនាមិនឲ្យតម្លៃទៅលើធម្មទានជួនកាលបន់ខ្លះញាតិញោមបនខ្លះហ្នឹងគឺគ្រាន់តែយកប្រសងទៅបង្គ្រប់កិច្ចឲ្យទេសនាបង្គ្រប់កិច្ចក៏មានដែរពីព្រោះថាទំនៀមទម្លាប់របស់ខ្មែរយើងដែលធ្វើបនទៅហើយត្រូវតែមានប្រសងទេសនាអញ្ចឹងត្រូវតែមានទេសនាអញ្ចឹងគេគ្រាន់តែយកទៅដើម្បីបង្គ្រប់កិច្ចទេគេអាចបានឲ្យតម្លៃថាយកចិត្តទុកដាក់ដើម្បីស្ដាប់នៅធម៌អីអញ្ចឹងទៅហ្នឹងអានឹងគឺថាសម្ដីហ្នឹងក៏អាចមិនមែនថារាល់តែសម្ដីទាំងអស់សុទ្ធតែមានប្រយោជន៍ទេជួនកាលបើយើងមិនចេះនិយាយមិនចេះប្រើសម្ដីហ្នឹងគឺថាអាចទៅជាទោសក៏មានដែរណាសម្ដីទោសក៏ព្រោះសម្ដីយើងស្ដាប់ទៅមានប្រយោជន៍ហ្នឹងក៏ដោយសារសម្ដីអញ្ចឹងបានថាមុននឹងយើងនិយាយហ្នឹងគឺថាសូមឲ្យពិចារណាដែរណាព្រះអង្គលោកសម្ដែងមកមានការរៀបរាប់អំពីពាក្យសម្ដីហ្នឹងមាន3ប្រភេទសម្ដីហ្នឹងឲ្យរាល់តការនិយាយព្រះអង្គសម្ដែងនៅក្នុងបកលាបញ្ញត្តិ3ដកលេខ83ហ្នឹងគឺថាទី1គឺការនិយាយប្រកបដោយគូថៈភាណីគូថៈហ្នឹងគឺពាក្យសម្ដីប្រកបដោយអកុសលហើយនៅក្នុងអកុសលកម្មទាំង4តាមវិជ័យកម្មណាតាមវិជ័យកម្មភរុសវាចាបេសនាវាចាមុសាវាតសម្ផបលាបៈ
នឹងទាំង4ហ្នឹងគឺថាប្រព្រឹត្តតែហ្នឹងគេហៅថាគូថភិន័យសម្ដីរយរីអត់ប្រយោជន៍សម្ដីអត់ន័យសម្ដីប្រកបដោយភរុសវាចាយើងនិយាយភាសាយើងឲ្យស្រួលស្ដាប់ថាពាក្យសម្ដីដូចកាប់ក្បាលបថៅណាដូចកាប់ក្បាលនឹងបថៅអញ្ចឹងទៅហើយមួយទៀតសម្ដីប្រកបដោយអត្តន័យគឺបព្វភិន័យហ្នឹងគឺសម្ដីពីរោះសម្ដីពីរោះហើយថែមទាំងថានិយាយទៅគឺថាឲ្យអ្នកស្ដាប់ហ្នឹងចង់ស្ដាប់មានន័យអប់រំនៅក្នុងនឹងខ្លះផងហើយសម្ដីដល់ក្រៃលែងតែព្រះសម្មាសម្ពុទ្ធដែលតែប្រើរាល់រាល់ព្រះអង្គទាំងអស់ហ្នឹងគឺថាសម្ដីគេហៅថាមធុភិន័យនឹងឯងបើគឺថាមធុភិន័យហ្នឹងសម្ដីទឹកខ្មុំណាសម្ដីទឹកខ្មុំសម្ដីពីរោះហើយថែមទាំងមានអត្តន័យនឹងប្រកបដោយអត្តសេចក្តីដែលអ្នកស្ដាប់ទៅហើយមានការយកទៅប្រតិបត្តិដើម្បីបានជាប្រយោជន៍ទៅទៀតផងនោះនឹងឯងហើយបើយើងនិយាយទៅថាដូចជានៅក្នុងពាក្យសម្ដីហ្នឹងដែលព្រះអង្គសម្ដែងថាអកុសលកម្មបត់ណាអកុសលកម្មបត់ហ្នឹងមានវិច័យកម្ម4មនោកម្ម3និងកាយកម្ម3ណាប៉ុន្តែឥឡូវអាត្មាកំពុងតែនិយាយអំពីពាក្យសម្ដីមនោកម្មក៏មិននិយាយដែរកាយកម្មក៏មិននិយាយដែរប៉ុន្តែសំខាន់ត្រង់ពាក្យសម្ដីគឺវិច័យកម្មណាបុគ្គលដែលប្រព្រឹត្តនៅអកុសលតាមទ្វាវិច័យកម្មហ្នឹងគឺសត្វលោកយើងចូលចិត្តណាគឺប្រព្រឹត្តច្រើនអញ្ចឹងទៅដោយសារអីដោយសារមិនយល់អំពីគុណតម្លៃនៃពាក្យសម្ដីហ្នឹងឯងនិយាយទៅប្រកបដោយបេសនាវាចាទៅជាពាក្យសម្ដីសោកសៀតទៅនឹងអាពាក្យសោកសៀតញោមស្គាល់ពាក្យសោកសៀតទេពាក្យសោកសៀតគេហៅថាគេហៅថាមិននិយាយចំទេគេតែគេនិយាយផ្លែផ្កាឌៀមតាមផ្លែផ្កាឌៀមតាមអាហ្នឹងគេហៅពាក្យសោកសៀតភាសាធោះហៅថាបេសនាវាចាអាហ្នឹងជាអកុសលដែរអអាហ្នឹងព្រះអង្គលោកឲ្យវាមិនឲ្យប្រព្រឹត្តទេជាអកុសលកម្មបត់ក្នុងវិច័យកម្មអសម្ផបលាបៈគឺពាក្យសម្ដីរយរាយនិយាយរាប់ពាន់ម៉ាត់ក៏ប៉ុន្តែរោគប្រយោជន៍អត់សេចក្តីអីអត់មានទេនៅក្នុងមង្គលសូត្រព្រះអង្គសម្ដែងថាសុភាសិតាចយាវាចាអេតាមាំងកលមុតតាមាំងការនិយាយប្រកបដោយសុភាសិតគឺជាមង្គលដ៏ឧត្តមពាក្យពេចន៍ដែលនិយាយទៅហើយគឺឲ្យអ្នកស្ដាប់ហ្នឹងគឺថាប្រកបដោយប្រយោជន៍ហ្នឹងអាហ្នឹងគឺថាគឺយើងគប្បីនិយាយដែលកាលណាយើងនិយាយតែពាក្យថាសម្ផបលាបៈរយរីអត់ប្រយោជន៍សហសមបិជេវាចាសម្ដីរាប់ពាន់ម៉ាត់តែរកប្រយោជន៍គ្មានអេកាំងអត្តបតាំងសេយោយ៉ាងសុទ្ធវាឧបសម្មតិប៉ុន្តែសម្ដីតែមួយបាទមួយប្រកាសថាមួយឃ្លាក៏ពិតមែនក៏ប៉ុន្តែគេនិយាយប្រកបដោយអត្តដោយសេចក្ដីតែអ្នកស្ដាប់ទៅហើយប្រកបដោយប្រយោជន៍យកទៅប្រតិបត្តិក្នុងជីវិតរបស់គេហើយបានតិចតិចណាដូចជាសម្ដីរបស់ព្រះសម្មាសម្ពុទ្ធជាដើមក្រោយពីអ្នកដែលបានធ្វើនៅកម្មទាំងឡាយជាអកុសលកាលពីអតីតមកដូចជាអង្គវលិមាលអីមើលពេលដែលមកបានស្ដាប់សម្ដីរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងគឺថាបានរួចចាកអំពីសេចក្តីទុក្ខហើយថែមទាំងលែងប្រព្រឹត្តធ្វើអំពើអាក្រក់
អង្គុលិមាលសម្លាប់គេច្រើនណាស់ញាតិញោមប៉ុន្តែក្រោយពីបានស្ដាប់សម្ដីដ៏មានអត្តន័យអត្តរសនិយាយទៅហើយឲ្យអ្នកដតីកែប្រែពីមនុស្សអាក្រក់មកធ្វើល្អវិញបានអាហ្នឹងគឺសម្ដីដែលយើងប្រកបដោយអត្តន័យអត្តរសនឹងឯងអសម្ដីមួយទៀតគឺហៅថាភរុសវាចាគឺសម្ដីតកុះបោះបោកហ្មងញាតិញោមណាសម្ដីតកុះបោះបោកហ្នឹងគេហៅភរុសវាចាហ្នឹងគឺសម្ដីដូចកាត់ក្បាលនឹងបថៅអញ្ចឹងជេរប្រមាថទៅជេរបន្តិចទៅអីអញ្ចឹងទៅតែងតែមាននៅក្នុងសង្គមខ្មែរយើងនៅក្នុងក្រុមគ្រួសារខ្លះក៏អាចប្រើនៅពាក្យសម្ដីអញ្ចឹងអញ្ចឹងដែរតែគ្រាន់តែថាអ្នកខ្លះនឹងឯងពាក្យអាក្រក់មែនទែនទៅហៅគ្នានឹងអាក្រក់អាក្រក់អញ្ចឹងទៅហើយសូម្បីតែអាត្មាអ្នកសម្ដែងវធនឹងយកអាពាក្យដែលគេហៅនឹងយកមកប្រាប់ថាគេហៅអញ្ចឹងហ្នឹងក៏មិនចង់នឹងហ៊ាននិយាយផងមិនចង់នឹងហ៊ានបញ្ចេញផងបើថាវាអាក្រក់ពេកអញ្ចឹងទៅណាណាប៉ុន្តែគេអាចយកទៅនិយាយនៅក្នុងក្រុមគ្រួសារគេដូចជាធម្មតាអញ្ចឹងទៅដូចជាសាមញ្ញដោយសារអីដោយសារតែភរុសវាចានឹងធ្លាប់តែនិយាយអញ្ចឹងទម្លាប់និយាយមកតាំងពីក្មេងក្មេងមកឪពុកម្ដាយនឹងពឹកហាត់ឲ្យនិយាយតែពាក្យអញ្ចឹងអញ្ចឹងមិនវឹកហាត់ទេក៏ប៉ុន្តែគាត់ធ្លាប់ហ្នឹងគាត់ធ្លាប់និយាយគាត់ធ្លាប់ថាអញ្ចឹងទៅជាធម្មតាក្នុងក្រុមគ្រួសារអញ្ចឹងទៅជាសាមញ្ញធម្មតាអាហ្នឹងក៏ជាបាបដែរជាបាបអកុសលដែរគ្រាន់តែយើងនិយាយដោយពាក្យអញ្ញោកញ្ញាំងតកុះបោះបោកហ្នឹងឃើញទេហើយម្យ៉ាងវិញទៀតរឿងទោសនៃការនិយាយភរុសវាចាហ្នឹងគឺថាព្រះអង្គសម្ដែងថាមានទោសធ្ងន់ណាញាតិញោមមានទោសធ្ងន់នៅត្រង់ថាម៉េចណាមានទោសនៅត្រង់ថាភរុសវាចាហ្នឹងគឺជាពាក្យសម្ដីដែលកើតចេញអំពីទោសៈចិត្តកាលណាដែលយើងមិនខឹងយើងភរុសវាចាអត់កើតទេហើយនៅក្នុងអកុសលកម្មទាំងអស់ហ្នឹងគឺថាទោសៈហ្នឹងគឺមានទោសធ្ងន់ជាងគេហ្នឹងហើយដែលកាលណាយើងនិយាយទៅកាន់អ្នកដតីទៅបើគេមិនតបបន្តទៅវាមិនអីទេបើគេតបតមកវិញវាកើតទៅជារឿងឆ្លោះប្រកែកទៅជារឿងអាម៉ោកអាម៉ាំងទៅបន្ទោះសរាយនឹងគ្នាទៅកើតទៅជារឿងរាវអាចនឹងមហន្តរាយនៅក្នុងបច្ចុប្បន្ននេះទៀតហ្នឹងហើយម្យ៉ាងវិញទៀតប្រពុតលោកសំដែងថាភរុសវាចាហ្នឹងគឺច្រើនតែបុគ្គលពាលទេយកទៅប្រើពាកហ្នឹងញាតិញោមណានឹងបុគ្គលពាលនឹងតែងកំណត់នៅពាក្យភរុសវាចាពាក្យអាម៉ោកអាម៉ាំងនឹងជាជ័យជំនះទៅទៀតផងណាព្រះអង្គសម្ដែងនៅក្នុងបេដកលេខ30ទំព័រ92ព្រះអង្គសម្ដែងជាមួយអសរិណកៈព្រាមណាអសរិណកៈព្រាមនឹងគេទៅជេរព្រះអង្គណាញាតិញោមណាទៅជេរព្រះសម្មាសម្ពុទ្ធនឹងឯង500គាថាណាហើយមួយទៀតជេរព្រះអង្គខ្លាំងដែរញោមគេហៅថាអកោសកៈព្រាមក៏ជេរព្រះអង្គខ្លាំងដែរទៅជេរព្រះអង្គ500គាថាហើយជេរហើយព្រះអង្គអត់តបតទេព្រះអង្គនៅស្ងៀមព្រះអង្គនៅស្ងៀមអញ្ចឹងទៅក៏គេថាគេជេរឈ្នះនឹងអសរិណកៈនឹងគេថាគេឈ្នះហើយជេរព្រះអង្គទៅព្រះអង្គអត់មានតបតអត់មានពាក្យតជាមួយគេតែគេប្រើអាភរុសវាចានឹងគេថាជេរអញ្ចឹងទៅគេថាគេឈ្នះអញ្ចឹងបានព្រះអង្គសំដែងព្រះអង្គចាប់ដើមសំដែងនៅពគាថារហូតដល់4ពគាថាណោះបើយើងស្ដាប់ទៅពីរោះអត្តន័យណាអត្តន័យអប់រំនឹងពីរោះនៅក្នុងបីដកហ្នឹងបើណាបើហើយព្រះអង្គបានសម្ដែងពាក្យថាចយ៉ាងវេមញ្ញតិបាឡូវាចាយៈភរុសង្ឃៈណងព្រះអង្គសម្ដែងថាចយ៉ាងហ្នឹងគឺជ័យជំនះណាចយ៉ាងហ្នឹងចយ៉ាងវេមញ្ញតិបាឡូមញ្ញតិហ្នឹងគឺសម្គាល់
ហើយបាឡូហ្នឹងគឺពៀលហ្នឹងឯងបកុលពៀលហ្នឹងឯងអញ្ចឹងបកុលពៀលតែងសម្គាល់ណាសម្គាល់អីសម្គាល់នៅភរុសវិជាណាចយ៉ាងវេមញ្ញតិបាឡូវាចាយៈភរុសង្ឃណាំងណាព្រះអង្គសំដែងអញ្ចឹងវាចាយៈភរុសង្ឃណាំងវាចាហ្នឹងគឺវាចាហ្នឹងភរុសង្ឃហ្នឹងភរុសវិជាហ្នឹងភណាំងគឺការពោលភណាំងគឺប្រែថាការពោលអញ្ចឹងបកប្រែមកថាបុគ្គលពៀលតែងកំណត់នៅភរុសវាចាហ្នឹងជាជ័យជំនះញាតិញោមញោមចាស់ស្ដាប់បានទេបើស្ដាប់បានបុគ្គលពៀលតែងកំណត់ភរុសវាចាហ្នឹងជាជ័យជំនះណាដល់កាលណាយើងនិយាយអាម៉ោកអាម៉ាំងទៅនិយាយតកូសបោះបោកទៅនិយាយខ្លាំងខ្លាំងទៅកាន់អ្នកដតីគេបន្តមកកំណត់ខ្លួនឯងថាអញឈ្នះហើយដោយអសរិនកៈព្រាមទៅជេរព្រះអង្គអញ្ចឹងព្រះអង្គអត់តថាខ្លួនឯងឈ្នះហើយហើយព្រះអង្គសំដែងពាក្យថានឹងមកថាឈ្នះអីព្រាមបកុលពៀលថាដែលកំណត់ព្រះរុសវាចាជាជ័យជំនះនោះប៉ុន្តែព្រះអង្គសំដែងកលាស់គាថាមកគ្រិតមកថាចយ៉ាញ់ជេរវាសតាំងហោតិយាទីតិខាវិជាណតោគឺចយ៉ាញ់ជេរគឺប្រែថាជាជ័យជំនះដែរចាយ៉ាញ់ជេវាសតាំងហោតិយាទីតិខាយាទីតិខាហ្នឹងប្រែថាជាអ្នកអត់ធន់ជាសេចក្តីអត់ធន់ណាវិជ្ជាអ្នកតោគឺបុគ្គលអ្នកមានវិជ្ជាបុគ្គលជាបណ្ឌិតបុគ្គលដែលមានចំណេះដឹងព្រះអង្គសម្ដែងថាបុគ្គលដែលមានចំណេះដឹងបុគ្គលជាបណ្ឌិតហ្នឹងគឺថាតែងតែកំណត់នៅយាទីតិខានេះសេចក្តីអត់ធន់ហ្នឹងសេចក្តីអត់ធន់ហ្នឹងជាជ័យជំនះទៅវិញអញ្ចឹងអត្តន័យហ្នឹងគឺព្រះអង្គចង់សម្ដែងថាបុគ្គលពៀលកំណត់សេចក្តីភរុសវិជាជាជ័យជំនះប៉ុន្តែព្រះអង្គលោកសម្ដែងមកកលាស់គាថាមកទៀតមកថាបុគ្គលជាបណ្ឌិតណាតែងកំណត់សេចក្តីអត់ធន់ជាជ័យជំនះអញ្ចឹងវិញញាតិញោមណាអញ្ចឹងបានន័យថាទីត្រង់ថាយើងមិនតបតទៅបុគ្គលអ្នកដតីដែលភរុសវិជាមកកាន់យើងហ្នឹងមិនមែនយើងចាញ់ទេប៉ុន្តែយើងឈ្នះឈ្នះហ្នឹងឈ្នះត្រង់មិនញាតិញោមឈ្នះនៅត្រង់ថាយើងមានសេចក្តីអត់ធន់ឈ្នះត្រង់កិលេសគឺតោសៈចិត្តរបស់ខ្លួនអាចប្រឆាំងនឹងភាពខឹងក្រោធរបស់ខ្លួនបាននឹងឯងគឺថាយើងអាចនឹងប្រឆាំងនឹងតោសៈនៅក្នុងចិត្តហ្នឹងគឺថាព្រះអង្គសម្ដែងថាមិនងាយមានអ្នកធ្វើបានទេយើងអ្នកដតីគេឈ្នះយើងដោយពាក្យសម្ដីប៉ុន្តែយើងឈ្នះខ្លួនឯងយើងឈ្នះនៅកិលេសរបស់ខ្លួនឯងតែព្រះអង្គសម្ដែងថាម៉េចយោសហសង្ឃសហសេនៈសង្គាមេមាណសេជីនេយើងឈ្នះសង្គ្រាមនៅសមរភូមិ1000សង្គ្រាមມັນប្រសើរឯងអត់តន់ប្រសើរឯងព្រះអង្គមិនតន់សរសើរថាជាបកុលអស្ចារ្យឯងក៏ប៉ុន្តែព្រះអង្គសម្ដែងថាអេកញ្ចៈជេយមត្តានំសវេសង្គាមចុតមោគឺថាឈ្នះខ្លួនឯងតាម្នាក់ឯងញាតិញោមឈ្នះខ្លួនឯងហ្នឹងគឺឈ្នះកិលេសរបស់ខ្លួនឯងហ្នឹងគឺឈ្នះខ្លួនឯងតាម្នាក់គឺហៅថាជាបកុលប្រសើរជាងសេយោហ្នឹងគឺជាការប្រសើរជាងដែលឈ្នះសង្គ្រាម1000សង្គ្រាមនឹងទៅទៀតឃើញទេអញ្ចឹងបានព្រះអង្គសម្ដែងថាបកុលពៀលទេដែលកំណត់សេចក្តីភរុសវិជានឹងជាជ័យជំនះនោះប៉ុន្តែបកុលអ្នកដែលចម្រើនដោយចំណេះដឹងចម្រើនដោយធម៌បកុលជាបណ្ឌិតទាំងឡាយតែងកំណត់សេចក្តីអត់ធន់នឹងជាជ័យជំនះទៅវិញណាហើយព្រះអង្គសម្ដែងមកប្រកាសថាបន្តមកទៀតមកតាសេវៈទេនបពយោយោកតថាំងបតិកច្ចតិកតថាំងអបតិកច្ឆន្តោសង្គាមង្ជេតិដូចជាយ៉ាងណាព្រះអង្គសម្ដែងមកទៀតថា
កាលណាដែលយើងខឹងឥឡូវគេខឹងយើងណាអសរិនកៈព្រៀនហ្នឹងខឹងព្រះអង្គណាទៅជេរព្រះអង្គខឹងព្រះអង្គហើយព្រះអង្គសម្ដែងថាបើកាលណាយើងខឹងតបទៅវិញញាតិញោមបើកាលណាយើងខឹងតបទៅវិញហ្នឹងតាសេវៈទេណបាបិយោបាបហ្នឹងវាធ្ងន់ជាងអ្នកខឹងមុនទៅទៀតញាតិញោមជឿអញ្ចឹងហ៎ញាតិញោមធម៌ពុទ្ធគឺថាសម្ដែងមកមានហេតុមានផលឥឡូវឧទាហរណ៍ថាគេខឹងយើងហើយគេឌៀមតាមកយើងទៅប្រុសសវាចាមកបិសនាវាចាសោកសៀតអញ្ចេះចុះចុះចុះហើយយើងវាអត់ធន់មិនបានវាខឹងតបទៅវិញមិនទៅញាតិញោមវាបាបជាងអាគេខឹងយើងទៅទៀតណាជួនកាលទៅទៅវាយគេទៅជួនកាលទៅទៅធ្វើរឿងអីដែលខុសនឹងច្បាប់ទៅដល់អញ្ចឹងទៅយើងនឹងវាបាបជាងអ្នកដែលខឹងមុននឹងទៅទៀតប៉ុន្តែព្រះអង្គសម្ដែងមកថាកត់ថាងបដិកច្ចតោកត់ថាងអបដិកច្ចតិយើងបើសិនតែយើងមិនខឹងតបវិញសង្គាមាំងជេតិដូចជាយ៉ាងគឺថាបើសិនតែយើងមិនខឹងតបវិញបានន័យថាយើងជាបុគ្គលដែលឈ្នះក្នុងសង្គ្រាមដែលអ្នកដតីឈ្នះបានដោយក្រហ្នឹងគឺថាយើងមិនងាយមានអ្នកឈ្នះទេគឺថាក្នុងសង្គ្រាមដែលតោស័កចិត្តកើតឡើងហ្នឹងគឺថាមិនងាយមានអ្នកដែលអាចឈ្នះបានទេជាការក្រដែលអ្នកដតីឈ្នះបានដោយក្រគឺគេខឹងយើងហើយយើងមានតធខន្តីនេះយើងមិនទទុះតបតនឹងបុគ្គលហ្នឹងវិញយើងមានតធខន្តីហ្នឹងគឺថាសូម្បីតែព្រះសម្មាសម្ពុទ្ធគឺថាសរសើរអ្នកអត់ធន់ណាសរសើរអ្នកអត់ធន់ណាមានគុណតម្លៃច្រើនអញ្ចឹងទៅក៏ប៉ុន្តែព្រះអង្គសម្ដែងនៅក្នុងពគាថាបន្តមកទៀតមកជាមួយនឹងអសរិនកៈព្រាមហ្នឹងតែបានកន្លះម៉ោងឯងខ្ញុំហីដូចរៀងយូរដល់ហើយមើលហ្នឹងហីអើឥឡូវចេះខ្ញុំបន្តបន្តិចទៀតបញ្ចប់ពធបន្តិចទៀតចាប់អមយ៉ៃនៅក្រៅអមយ៉ៃណែនៅក្រៅហ្នឹងហើយហើយអាត្មាផ្លិចធေါ်ហ្នឹងឥឡូវពគាថាទី3ដែលព្រះអង្គសម្ដែងជាមួយអសរិនកៈព្រាមហ្នឹងគឺថាព្រះអង្គសម្ដែងថាឧបិនមត្ថੰចរតិអត្តនោចបរសច្ចបរੰសង្គុពីតញ្ញត្វាយោសតោឧបសម្មតិបានន័យថាបើយើងមានសេចក្តីអត់ធន់មិនតបតជាមួយបុគ្គលអ្នកខឹងមុនហ្នឹងបានន័យថាយើងផ្ដល់ប្រយោជន៍ដល់ជនទាំងពីរនេះណាជនទាំងពីរនេះអត្តនោចបរសច្ចៈហ្នឹងគឺយើងផ្ដល់ប្រយោជន៍ដល់ជនទាំងបុគ្គលដែលខឹងយើងហ្នឹងហើយនឹងយើងអ្នកដែលតបទៅជាមួយគេហ្នឹងវិញហ្នឹងគឺថាផ្ដល់ប្រយោជន៍ដល់ប្រយោជន៍យ៉ាងម៉េចញាតិញោមគឺថាវាអត់មានរឿងរ៉ាវឈ្លោះប្រកែកគ្នាអត់មានរឿងរ៉ាវឈ្លោះប្រកែកគ្នាឡើងដល់តុលាការឡើងដល់អីទេអត់មានបញ្ហាអីទេដោយសារយើងមានសេចក្តីអត់ធន់ដែលថាផ្ដល់ប្រយោជន៍ដល់ជនទាំងពីរនាក់ហ្នឹងវាកើតមកពីណាវាកើតមកពីយើងនេះយើងនេះអត់ធន់នេះហ្នឹងអញ្ចឹងក៏ប៉ុន្តែបគាថាទី4ព្រះអង្គសម្ដែងថាណាឧបិនังតិកញ្ឆន្តានังអត្តនោចបរសច្ចចណាមញ្ញន្តិបាលោតិយេធម្មសអកោវិដាតិគឺព្រះអង្គសម្ដែងថាបុគ្គលណាដែលកំណត់នៅព្រះរុសវាចាហ្នឹងគឺបុគ្គលពៀលតែងតែទៅសរសើរបុគ្គលអ្នកដែលមានព្រះរុសវាចាហ្នឹងទៅវិញណានិយាយឲ្យស្រួលស្ដាប់ដល់ចេះញាតិញោមដូចថាឥឡូវបុគ្គលកគេខឹងយើងហ่ะគេអាមកកំាំងមកដាក់យើងមកណាអញ្ញោបញ្ញាំងទៅគ្រោះថ្នាក់ចរាចរណ៍អីមួយអញ្ចឹងទៅគាត់ថាគេហ៊ាន
អាមកកំាំងដាក់យើងណាហើយយើងវាមិនចង់ឲ្យមានរឿងចង់សម្របសម្រួលឲ្យវាបាត់ទៅកុំឲ្យទៅចង់ឲ្យជឿងឆ្ងាយច្រើនអញ្ចឹងទៅយើងមិនតបតទេប៉ុន្តែគេមកច្រានទ្រង់យើងគេមករអរឿងយើងគេមកកំាំងដាក់យើងអញ្ចឹងទៅហើយដល់ពេលអ្នកដែលមើលសងខាងនៅមករោមមើលរឿងរ៉ាវហ្នឹងគេថាម៉េចគេថាបង្គុលដាក់អត់ធន់ហ្នឹងអត់ណាណាវាទៅអញ្ចឹងវិញនឹងព្រះអង្គសម្ដែងថាបុគ្គលពាលទេដែលកំណត់អ្នកអត់ធន់នឹងជាបុគ្គលអន់ថាបុគ្គលនេះអន់ណានឹងទៅជាសរសើរអ្នកអាមកអាម៉ាំងអ្នកដែលមានព្រះរុសវិជានឹងថាជាបុគ្គលក្លាហានជាបុគ្គលដែលអស្ចារទៅវិញទៅណែទៅអញ្ចឹងវិញណាញោមអញ្ចឹងមែនទេក្នុងសង្គមយើងអញ្ចឹងមែនទេតែកាលណាយើងនៅស្ងៀមយើងបន្តទៅគេថាយើងនឹងជាបុគ្គលអន់ណាដូចជាប្តីប្រពន្ធអីជាដើមប្តីប្រពន្ធនឹងឯងដូចថាប្តីនឹងអាមកអាម៉ាំងដាក់ប្រពន្ធទៅប្រពន្ធស្លូតអីចឹងទៅមិនតបមិនតមិនថាអីចឹងទៅអ្នកដតីចិត្តខាងអ្នកដតីចិត្តខាងនឹងគាត់ថាឯងអន់ណាឲ្យប្តីជន់ក្បាលបានអីចឹងណាបើអញវិញចេះហើយចោះហើយចឹងទៅអានឹងដោយសារអីកំណត់សេចក្តីអត់ធន់នឹងទៅជាបុគ្គលអន់ទៅវិញទៅណាណាអីព្រះអង្គសម្ដែងថាចណ្ណាមញ្ញន្តិបាឡូតិណាឃើញទេព្រះអង្គសម្ដែងថាចណ្ណាមញ្ញន្តិបាឡូតិយេធម្មសកកោវិដាតិគឺថាបុគ្គលពាលទេឃើញទេបាឡូតិហ្នឹងគឺថាបុគ្គលពាលតែកំណត់អញ្ចឹងន័យថាបុគ្គលពាលដូចគ្នាអញ្ចឹងគេព្រះរុសវិជាជាបុគ្គលពាលហើយហើយសម្រាប់បុគ្គលពាលដូចគ្នាហ្នឹងដែលមានទឹកចិត្តដូចគ្នាហ្នឹងត្រូវគ្នាហ្នឹងគឺថាទៅសរសើរបុគ្គលអ្នកព្រះរុសវិជាហ្នឹងហើយទៅដាក់តម្លៃបុគ្គលដែលអត់ធន់ហ្នឹងថាជាបុគ្គលអន់ទៅវិញទៅណែអាហ្នឹងញាតិញោមស្ដាប់បានណែណាបុគ្គលពាលដែលកំណត់ថាអ្នកអត់ធន់ហ្នឹងជាបុគ្គលអន់ណាចំណាយបុគ្គលជាបណ្ឌិតអ្នកប្រាជ្ញព្រះសម្មាសម្ពុទ្ធជាដើមលោកសរសើរបុគ្គលអ្នកអត់ធន់ទៅវិញទៅនឹងដូចជាប្តីប្រពន្ធនៃជាដើមព្រះអង្គសរសើរតែសរសើររឿងទាសីសមាភរិយាតែបំរើប្តីដូចជាទាសីដែលចាំតែបំរើប្តីដូចជាទាសីហ្នឹងគឺថាព្រះអង្គសរសើរជាភរិយាល្អក្នុងភរិយាទាំង7ប៉ុន្តែនៅក្នុងហ្នឹងមានទាសីសមាភរិយាហ្នឹងគឺថាព្រះអង្គសម្ដែងសរសើរដែរនឹងគឺថាមិនមែនជារឿងបាបទេមិនមែនជារឿងអន់ទេរាយយើងបំរើប្តីមិនមែនជារឿងអន់ទេរឿងអន់នៅត្រង់ថាយើងប្រព្រឹត្តនៅបាបធម៌ឲ្យបានហៅថាអន់ញាតិញោមនឹងហីណាធម្មាព្រះអង្គសម្ដែងនៅក្នុងពួកធម៌ហ្នឹងហីណាធម្មានឹងអកុសលាធម្មាគឺធម៌ជាអកុសលហីណាធម្មាប្រែថាធម៌ថោកទាបធម៌ថោកទាបនៅក្នុងធម៌អកុសលអាធម៌អកុសលហ្នឹងបានហៅថាធម៌អន់នឹងបានហៅថាធម៌អន់តែការបដិបត្តិជាមួយប្តីភរិយាស្វាមីឲ្យបានត្រឹមត្រូវមិនមែនធម៌អន់ទេត្រង់ថាអ្នកដតេគេនិយាយប្រាប់យើងយ៉ាងម៉េចក៏ដោយគេវាតម្លៃយើងយ៉ាងម៉េចក៏ដោយប៉ុន្តែប្តីប្រពន្ធយើងហ្នឹងគឺថាយើងបំរើយើងយល់ចិត្តគ្នាអីចឹងទៅអាហ្នឹងវាមិនមែនជារឿងថោកទាបឯណាតែអ្នកដតេគេថាអន់ណាឲ្យប្តីជន់ក្បាលបានហ្អែងក៏អន់ម៉េះមិនតបមិនតគេអាមកអាម៉ាំងមកប៉ុណ្ណឹងឯងមិនបន្តបន្តអាហ្នឹងយើងគ្រាន់តែថាកំណត់របស់បុគ្គលពាលទេដែលកំណត់ថាអាមកអាម៉ាំងហ្នឹងជាជ័យជំនះហ្នឹងអាហ្នឹងគឺថានៃសេចក្តីប្រធមហ្នឹងគឺថាចង់រៀបរាប់សម្ដែងអំពីគុណតម្លៃនៃពាក្យសម្ដីហ្នឹងគឺសំខាន់ណាស់ញាតិញោមណាមិនមែនយើងចេះតែនិយាយទៅមិនឲ្យតម្លៃទៅលើធម្មទាននៃជាដើមជួនកាលទៅហ្នឹងគឺថាធម្មទានឈ្នះអស់នៅទានទាំងពួងសព្ពដេណាំងធម្មដេណាំងជាណាតិហ្នឹងឯងអញ្ចឹងសូមអនុមោទនី
ទេសនាថ្ងៃហ្នឹងដូចយូរដល់ហើយប៉ុន្តែមើលម៉ោងទៅទៅ6ហ្នឹងហើយអញ្ចឹងហ៎អហ្នឹងហើយហើយការសម្ដែងរៀបរាប់ប្រធមក្នុងឱកាសវេលាពេលនេះក៏នឹងសំគួរដល់ការវេលាហើយមានការខុសឆ្គងក៏សូមអព្យាស្រ័យអភ័យអទោសហើយសូមឲ្យម្ចាស់ដើមទានប្រធានបុណ្យបាននៅសេចក្តីសុខចម្រើនហើយព្រមទាំងអ្នកមកចូលរួមបុណ្យទាំងអស់គ្នានឹងក៏ដូចគ្នាដែរបងណាស្ដាប់ធម្មទានក្នុងឱកាសវេលាពេលនេះត្រេងអររីករាយអនុមោទនាតែចំណាយល្អតែម្យ៉ាងសូមអនុមោទនាអយ៉ាងធម្មទេសនានិតិតាប្រធោទេសនាដែលសម្ដែងមានប្រមាណប៉ុណ្ណេះសន្មតថាចប់អេវ៉ាំង